company ស្អី ដែល សាទុក នេះ camera ខ្ញុំបាទទុកច្រើនបាទ camera ជា20គ្រឿង camera នេះគឺស្មុកពលពតអ៊ំសំសេនបាទសិតតាមន្ត្រីធំធំក្នុងជួរមន្ត្រីក្រុមរបស់រដ្ឋាភិបាលថ្ងៃក្រហមនិយាយចំឥឡូវនេះខ្ញុំបាទចាក់ចម្រៀងឲ្យបងប្អូនស្ដាប់បណ្ដាលខ្ញុំបាទនឹងនិយាយបណ្ដាលទៅនេះចម្រៀងនេះគឺចម្រៀង16បទខ្ញុំជួយចម្រៀងឈ្មោះបាទអូខេទៅទៅទៅឈ្មោះនេះសម័យនៃតាស្មារតីកម្ពុជាហ្នឹងហើយបងប្អូនយើងឃើញឯកសារបងខ្ញុំបានឯកសារនេះចម្រៀងក្រៅចិត្ត9នេះបាទខ្ញុំចាក់16បាត់ហើយគូផ្សំទៅនឹងអានិបាយបាទអានិបាយចិត្តតងទៅនឹងបរិបោវត្តសាកាមេរ៉ាច្រើនរបស់ពុកទៀតហើយមុនខ្ញុំបានប្រកាសលោកឈើច្រត់របស់មេខ្មែរកហលពុកពលពតនឹងកំបអរគុណណាបងប្អូនទៀតកាមេរ៉ានេះគឺខ្ញុំបានថតក្នុងសមរភូមិនៅក្នុងព្រះរាជានាយកកម្ពុជាបាទសំខាន់ភាគីកម្ពុជាប្រជារដ្ឋនេះបាទខ្ញុំរៀបឲ្យបងប្អូនមើលនេះបាទប្រព័ន្ធថ្មីនេះមានហាងក្រុមហ៊ុនថៃនៅទីក្រុងថេបបាទនៅទីក្រុងថេបបានតាក់ទងមកខ្ញុំដែរដើម្បីធ្វើស្រាក់ទីមួយរបស់កោប៉ុន្តែបើសិនណាជិះត្រូវអាចធ្វើដែរបងតើអរគុណណាគ្រប់គ្រប់អូចាំសួរពុកខ្ញុំបានណាខ្ញុំមកគ្នាអត់ចិត្តណាបាទអូខេបាទនេះសិតកាមេរ៉ានេះបាទកាមេរ៉ានេះខ្ញុំថតនៅសមរភូមិបើខាងកាត់ប៉ុនលេសាយុរខេតបន្ទាយមន្ត្រីអតនជ័យសៀមរាបព្រះវិហារកំពង់ធំកំពង់ឆ្នាំងអាកៅកំពង់ចាមរណារីម្ដងរីសិនត្រៃឯចូលខេត្តព្រៃវែងពីផងទៀតបាទនេះបាទទៅអមកពូលទៀតបាទនៅមកពូលចូលខេត្តកណ្ដាលផងបាទនេះកាមេរ៉ានេះគឺអ្នកដែលប្រកាសខ្ញុំគឺបងនៅគាត់ជាកាន់ថាកាអោទៅមកបាទហើយគាត់ជាអ្នកគាត់នាំទៅទីនៅក្រុងបាកកនៅឈៀងម៉ៃនៅសន្លឹងនៅស៊ីលីកេតបាទកាមេរ៉ាគាត់កាមេរ៉ាគាត់នេះណាបងប្អូនជាប្រើកាមេរ៉ាប៉ុន្តែខ្ញុំបានញ៉ាំទុកក្នុងនាមជារបស់វត្តសាស្ត្រមួយដើម្បីទុកដល់ក្មេងជំនាន់ក្រោយយើងដឹងថាកាលពីសម័យនៅក្នុងពីបែកជាង81.80មកយកកាមអត់ទាន់ទេបាទនៅខាងក្នុងហើយណាបាទហើយកាមេរ៉ានេះខ្ញុំអាចបើសិនណាជាមានបងប្អូនក្រុមហ៊ុននៃចង់ទីយកធ្វើស្រាប់ទីឯសហការខ្ញុំអាចយកបានបាទតែឥឡូវនេះមានក្រុមហ៊ុនថៃបាទនេះក្រុមថេបបាទខ្ញុំប្រែក្រុមហ៊ុនទេគេសហការខ្ញុំអាចទៅធ្វើស្រាប់ទីរបស់កោបាទអាចចាក់ដល់ដោយជំនាញសម័យក្រោយ79បាទបាទនេះគឺកាមេរ៉ាបាទនេះ5គ្រឿងហើយបាទចាំបង្ហាញកាមេរ៉ាហើយខ្ញុំនឹងបង្ហាញឈើច្រត់ខ្ញុំបង្ហាញឈើច្រត់ឥឡូវនេះមានការតថ្លៃបណ្ដាលាទៀតបាទមានការតថ្លៃបណ្ដាលាប៉ុន្តែខ្ញុំកំពុងតែពិចារណាលើថ្លៃហើយបាទនេះបងប្អូនជួយសិតកាមេរ៉ាបាទកាមេរ៉ាហើយនៅកាមេរ៉ាពិតជាខៀនបាទនៅកាមេរ៉ាពិតជាខៀនទេបងអ្នកកសែតច្រើនអន្តរជាតិ
ាណាបាទគេបានសួរគាត់ថាលោកអូនលោកតាលោកពូមូលហេតុអីមិនឈើកកោកប្រតិជនកម្ពុជាមិនចេញធ្វើនិកាសលើយកឈើត្រង់ធ្វើមិនត្រូវការគាត់បោះស្រាយគេថាដាក់ជិះថាតែឈើត្រង់នេះនេះសំខាន់បំផុតនេះយើងបាច់ត្រង់ពេកបាទគាត់និយាយចឹងបាទបាទតែថានេះយើងបាច់ត្រង់ទៅប្រុសឈើត្រង់នេះឈើនេះគេពីយូរតែពីយូរបាទនេះឈើត្រង់មិនប៉ុតបាទថាធ្វើមិនបានជាអង្គប្រើរបស់វាក៏អញ្ចឹងណាគាត់ថាវាយកបាច់ត្រង់ពេកឲ្យវាបាច់ត្រង់ពេកបាទគេញុំទៅបាទនេះឈើត្រង់អង្គប្រើនេះឈើត្រង់បន្តមកបាទឈើត្រង់ក្នុងនេះគាត់ប្រើផ្សឹងបាទបាទប្រើផ្សឹងបាទផ្សឹងបាទគាត់ប្រើផ្សឹងនេះគឺតំណាងបើនិយាយទៅគាត់ថាផ្សឹងរបស់អាហារបាទគាត់នេះគាត់ជំនាញក្រោយឆ្នាំ74នេះបងប្អូនកាមេរ៉ាក្រោយនេះណាក្រុមទាំងខាងកើតនិងខាងលិបលិសាបាទខ្ញុំប្រើប្រាក់កាមេរ៉ាច្រើនទៀតកាមេរ៉ាបាទតូចៗរាប់រយគ្រឿងហ្នឹងបាទនេះក៏បានផ្សាយកាមេរ៉ាវីដេអូឲ្យពួកជំនាញមើលនៅក្នុងប្រទេសជាតែកម្មជាតិខ្ញុំបានស្គាល់បាទហើយមានការប្រមូលថៃនឹងចង់សហការពួកខ្ញុំនឹងយកទៅធ្វើស្រាក់ទីនៅទីក្រុងបាកកបាទបាទខ្ញុំវ៉ាន់ឡងយ៉ាងណាដែរតាមពិតប្រសិនកាមេរ៉ានេះយើងប្រើប្រាស់អាកាសទេប៉ុន្តែវាត្រូវការបញ្ជាជាក់ដែរនៅកាមេរ៉ាទៀតបាទការនេះខ្ញុំបាញ់ស្មរភូមិខ្ញុំបាញ់ស្មរភូមិបាញ់គៀកបានទេខ្ញុំកាន់ចាប់បាញ់គៀកអធិបតេគូ5ម៉ែត្រ10ម៉ែត្រទៅបានយ៉ាងតិចមិនពី5ម៉ែត្រខ្ញុំស៊ុំនោះបាត់ថាបានព្រោះតែបាញ់ពឹងតែច្រើនទៅបាទនេះកាមេរ៉ា Panasonic National ខ្ញុំនឹងសាកទុកនេះសម្រាប់ដល់អង្គគុណពេញជំនាន់ក្រោយនេះម៉ាច់ខ្ញុំឆ្លាត់សម្បត្តិបាទជាត្រង់អង្គតនជាត្រង់ទៅមកហើយបើសិនជាក្រុមហ៊ុនអេដាមលោកទៀវលោកស្រីអង្គញាទាំងអស់អរថាបាទចង់ជឿឬចង់សហការខ្ញុំអត់មានរីរៃទេបាទដល់យោគយឺនយឺនរួយដល់ថាកាយខាងមកខ្ញុំមកដល់ដល់ថាបាទដើម្បីធ្វើស្រាក់ទីកត្រាក់អរងទិញចូលពលលោកមានឆ្នាំផ្សេងនិងឧស្សាហកម្មផ្សេងបាទហើយខ្ញុំមិនមែនខ្ញុំជឿឬអីសម្រាប់រដ្ឋាភិបាលទេប៉ុន្តែបើរដ្ឋាភិបាលយោគយឺនទុកដាក់អាចដែរដើម្បីទីចិត្តបាទI'm sorry.
ខ្ញុំសូមមកថ្ងៃនេះខ្ញុំសូមជម្រាបជូនដល់ទីប្រសារបស់ថាបានទាំងអស់មើលសិនណាជាឯកភាពខ្ញុំបានទទួលជូនទៅរដ្ឋាភិបាលបាទខ្ញុំទទួលជូនរដ្ឋាភិបាលខ្ញុំនឹងសហការជាមួយរដ្ឋាភិបាលខ្ញុំនឹងធ្វើវាខ្មិនសម្រាប់ខ្ញុំតាជាតិក្នុងនាមខ្ញុំញ៉ាំអេអតីតមានថប់ទូស្ដាយផងបាទមិនតែបើគិតរឿងខ្មែរក្រហមខ្មែរសងខ្មែរខៀវអត់ទៅរួចទេទៀតប្រាប់ថតនៅរោងកុនទៅទូស្លែងហ្នឹងបងកាមេរ៉ា
ជ្ជភាពគេបត់តែឆ្នោតទុកមានតាមមូលហេតុនេះបានជាលោកតែឈ្មោះកាមេរ៉ាវិជ្ជភាពគេថាតែឈ្មោះកាមេរ៉ាវិជ្ជភាពដោយសារតែជីវិតថនេះផលអ្នករស់គ្រប់ដែលចូលក្នុងទស្សនាហើយទៅទៅហើយបងហើយមិនដឹងទេតែទូទាំងពេលឯកថនបងប្អូនយើងមើលពេលបិញពិភពលោកសុខ្មែនេះជាផ្សេងទៀតដែលថននៅវិជ្ជាប្រៃសាកម្មជាឆាំងយុគបាទជាប្រៃសាកម្មជាឆាំងយុគឆៃរកម្មនោះរូបថនខ្ញុំថនទាំងអស់នៅជាប្រៃសាកម្មជាបាទទុកទេសូមខ្ញុំសូមខ្ញុំរីសិទ្ធិប្រកលផលបាទបញ្ញាស្នានេះស្កានេះរលៃបាទខ្ញុំចេះប្រើថនហ្នឹងបាទខ្ញុំចេះប្រើថនបងប្អូនបាទខ្ញុំអត់ទៅចុះធ្វើអនុសាសនាអីអត់ទៅទេអត់ទៅទេចាំមើលសិនបាទបើត្រូវឯងពីខ្ញុំធ្វើបើឯងពីមកធ្វើទេខាងខ្ញុំចង់ធ្វើទេកម្មជាយើងដើម្បីរត់ក្នុងជួជាតិទីស្ចោប្រាប់ទីចិត្តតែប៉ុណ្្នឹងទេបាទសិនលើសុំពីមលាដែរបាទសុំដល់ពីមលាទៅដល់សម្ដេចធំដីកម្ពុជាហ្នឹងដែរទីប្រសាសម្ដេចគាត់លើខ្ញុំអត់មានហើយខ្ញុំចង់ជួសម្ដេចកម្ពុជាហ្នឹងដែរដើម្បីសហការធ្វើសន្តិឲ្យជំរុញជួជាតិនឹងទីស្ចោតែកម្មជាកម្មជាប្រមុខខ្ញុំសូមឲ្យទីប្រសាសម្ដេចទន្លេបងកណៃខ្ញុំមានអំពាវនាវដល់រដ្ឋាភិបាលខ្ញុំនឹងថាការរដ្ឋាភិបាលបាទនៅថៃខ្ញុំពុកខ្ញុំបានរួចចាណាបាទក្រៅដល់ប្រទេសឲ្យយកខ្ញុំទៅក្រៅដើម្បីមិនមិនទេបើសិនជារដ្ឋាភិបាលមានទ្រង់ចិត្តឲ្យចំណែកខ្ញុំព្រមៀមខ្ញុំជាអ្នកវត្តសាសមួយដើម្បីប្រជាជាតិនិងប្រជាសាធារណៈខ្ញុំថាការរដ្ឋាភិបាលអត់ទៅអត់ទៅការទេឡានីមួយបងខ្ញុំនឹងមក50ទៀតហើយមានបងប្អូនកំងពីរនាក់បាទខ្ញុំលុបមក50ឡានមកThank you.
ងប្អូនជុំជាតិព្រះសង្ឃលោកអង្គអក្សរៈបតីក្នុងឯតោលោកទាវអស់លោកគ្រូស្រីទីនេះកញ្ញានិស្សិតបញ្ញវន្តទាំងអស់នៅទូទាំងព្រះរាជាណាចក្រកម្ពុជាថ្ងៃនេះមានបងប្អូនយើងតថ្លៃទិញឈើចន្ទអង្គពតនិងឈើចន្ទមុខបាទច្រើនដែរបាទបាទហើយខ្ញុំមានឯកសារជាច្រើនទៀតជាសេរីភាពហើយជំនាញខ្ញុំមានវិចិត្រ5 7 9ហើយជា5 8 2 7 9 98ហើយជា2 8 ហើយជា7 8របស់នេះចម្រុះបងប្អូនយើងចង់បានកៅស៊ីមីលីបងប្អូនចង់បានមួខ្សែក្បាត់ដងទឹកខ្ញុំមានបាទមានដងទឹកមានខ្សែក្បាត់មានមួខ្សែជើងមានកំភ្លែបាទហ្នឹងហើយបងប្អូនបាទប៉ុន្តែកែ3កែ4ក
6ឆ្នាំក្រោយពីបោះឆ្នោតកាល3ហ្នឹងតែតែឯករាជ្យខ្លួនយើងបាទដោយសារតែមានការសាសនាជាតិដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែនអញ្ចឹងអ្នកដែលនិយាយរឿង23ដុល្លារហ្នឹងគេចាស់ណាស់ឡើងវិញបើមានសម្ដេចហ៊ុនសែនសាសនាជាតិទេអត់ទៅវិញទេទាំងបៃលិនទាំងលោកវិញអ្នកជំនាញខ្មែរក៏និយាយនេះនេះដល់ជាងមួយនេះការសាសនាជាតិអត់មានអីវិឆាយទេប៉ុន្តែគាត់តែរំលឹកនឹងរ៉ៃខ្លះ
និងរបស់វត្តសាសនាសម្រាប់បងប្អូនកូនក្មេងចុងក្រោយបើសិនណាជាបងប្អូនចង់សរសេរជាសារណាចង់ជួយខ្ញុំញ៉ាំអេតតល់អីយ៉ាងមិនខ្ញុំអញបាក់ខ្សែទេប្រអេសានខ្ញុំនៅពេញទូពេញត្រោះបាទយីមកទុកនេះស្អីខ្លាំងបង